អេចេញរឿងហើយចេញរឿងហើយហើយមកអ្នកថាមើលហ្នឹងគឺបាត់តាណាអស់ហើយម៉ែរត់ចូលអស់ខ្ញុំឯងអស់ហើយហើយហើយខ្ញុំសុកចិត្តហើយលេងអាពេលវីដេអូគេប្រាប់ថាគេចេញរឿងអ្នកមើលឲ្យច្រើនអាវីដេអូពេលឯងឆេញសម្រាប់អត់មានអ្នកមើលបាពេលគេឲ្យខ្ញុំឈប់ធ្វើរឿងខ្ញុំសុកចិត្តលេងអូអ្នកមើលឡើងច្រើនណាស់ឡៃប្រាប់អីរឿងចេញសាច់រឿងមកគ្មានអ្នកមើលម្នាក់ឆាប់ចូលមើលឲ្យលឿនហើយបាត់អ្នកថាចុច like ខ្ញុំបាត់តាណាបាត់តាណាសួរបាត់តាណាចាបាត់តាណាខ្ញុំសុកចិត្តហើយឡើយមកធ្វើវីដេអូហ្នឹងមែនតិចណាស់ឡើងមកមួយថ្ងៃពេញធ្វើមកហើយធ្វើតែម៉ោង10រហូតដល់ម៉ោង1វីដេអូខ្លីខំកាន់គួយកាត់ឡើងមួយថ្ងៃកាត់ខុសមកវិញផាខ្ញុំសុកចិត្តតែចូលមើលលឿនចូលមើលភ្លាមឥឡូវយើងនិយាយដល់សាច់ការឡើយទៅសាច់ការសាច់កាប់ ខ្ញុំសម្រាប់អ្នកដែលចង់មើលនៅហ្នឹងរឿងហ្នឹងបើចង់បានផាត់ពីរគឺខ្ញុំចេញនៅថ្ងៃស្អែកខ្ញុំចេញមួយថ្ងៃម្ដងរឿងហ្នឹងអ្នកចង់មើលតែសម្រាប់អ្នកអត់ចង់មើលអត់ក៏អត់ទៅខ្ញុំអត់បខំទេព្រោះអីសម្ដីខ្ញុំគេថាប៉ុណ្្នឹងឯងវាសាអីរៀងហត់ដែរខ្ញុំតែអត់មានអ្នកធ្វើហើយមកប៉ាទៀតចាខ្ញុំនេះហត់ហើយចឹងបើអ្នកគ្នាឯងឆ្ងល់សោះចាកូន cinnamon roll មួយដែលនៅជិតខ្ញុំហ្នឹងណាគេប្អូនខ្ញុំហើយវាសួរអូននៅអត់អត់ដោយសារឯងខ្ញុំជិះទៅអំពេញហើយតែខ្ញុំទៅអំពេញអ្នកបញ្ចូលរឿងជួយបញ្ចូលរឿងបន្តទៀតគឺប្អូនខ្ញុំអញ្ចឹងគឺខ្ញុំដាក់តួអង្គលេចទៅឲ្យវាហើយទៅតែតាមអីទេហើយបើណោះគ្នាឯងគឺចង់មើលរឿងហ្នឹងក្នុង TikTok ក្នុង TikTok គឺខ្ញុំតែចេញសាច់រឿងមកពេញអីទេភាគច្រើនវិញចេញសាច់រឿងពេញអាចនឹងថា TikTok អីចឹងទៅដោយសារខ្ញុំលេងតែ TikTok ទេ Facebook ម៉ែខ្ញុំអាចលេងទេខ្ញុំមិនសូវជាមនុស្សដែលចូលចិត្តក្នុងការសម្ដែងសាច់រឿងហ្នឹងចូលចិត្តក្នុងការបញ្ឆោតសម្ដែងអីទេតែតែក្នុងចិត្តខ្ញុំខ្ញុំចង់ធ្វើជា character របៀបថាអ្នកសម្ដែងសាច់រឿងឬក៏ជាអ្នកធ្វើរឿងហ្នឹងវាជាធម្មតារបស់យើងហើយប្អូនរបស់ខ្ញុំហ្នឹងគឺចូលទៅដល់ហ្នឹងគឺនិយាយវាមានដែរវាក្នុងហ្នឹងម្នាក់ដែរបើខ្ញុំនិយាយ SEO អីហ្នឹងគឺខ្ញុំសុំតបខ្លាំងមែនតើចឹងឥឡូវយើងចាប់ផ្ដើមត